នាងសរណផាត់នឹងនារីល្វីមានគូសំដីមួយគូទៀតចាប់នាងសរណផាត់នឹងនារីល្វីត្រូវគូសំដីមួយគូទៀតជាអ្នកសំបោសំបើកមេត្តាឡាប់មកខ្លាំងឆ្លៀតឆ្លើយសំដីប្អូនកប់នៅបងអប់រុកឲ្យយូរប្រកបងកិតគូមើលផ្លូវស្រីនាងកំចាប់នៅធ្វើអីសំត្រីតំបូនជើញមកឆ្លើយឆ្លើយបងសុំនៅអំណរអគុណស្រីឲ្យអូននៀកបាទសុខសប្បាយសម្បូរនៅសម្បត្តិប្រាក់ការចាយកុំឲ្យរូបអូននឹងខ្វាក់អីដំបូងតែមិនទាន់ជួបមុខស្រីបងស្មានតែស្រីនៀកល្អណាស់ឥឡូវដល់ពៅក្រោកមកចិត្តបងខំពិនិត្យមើលឃើញច្បាស់អូឥឡូវដល់ពៅនឹងបាទមកចិត្តបងខំនឹងពិនិត្យមើលឃើញច្បាស់ស្មានតែមុំល្អណាស់អូនចាំមិនដឹងជាអត់ម្លឹងអីអត់ពីលើអីអត់ពីកោមមើលទៅមៀតថតទីបែបមិនទៅស្គមក្រាន់ក្បាលពុកក៏ប៉ាត់ល្អអីគ្មានល្អមកទូរូបស្រីបងអន់ចិត្តអីបងថាលេងទេព្រួយទេក៏ប៉ិនក្រន់តែគ្នីពាងសំដីបងថានៅតែនឹងមកពីដាំងពិតនៅតែចូលមកចិត្តនេះបងកំឡុងស្រីបានជាថាកំអន់ចិត្តអីហើយនាងមានស្ដីឬមួយក៏មុំក្រន់តែពីនិតនឹងកាត់ការត្បិតគូតបាជាមួយខ្ញុំមានីមានប្ដីឬស្រីក៏មុំមកដោយសងខាងចោលចិត្តធមៀនមិនអាណិតមើលស្រីមកយករូបខ្ញុំខំរៀបតាណាកែណែចង់ខំផោះណាតាំងអោបពោះបាន់ខ្លាចនោណាអត់បានតលតលហើយបាច់ឡើងក៏តាប់ចកែកមកដាក់មកដូចចានបើរូបម្លឹងដល់អត់មិនបានចាំអត់នឹងស្រីមួយកំពុកកំពីនឹងខ្មោចញីញហើមបង្ខំឲ្យអ្នកនឹកផ្ដួចផ្ដើមប្រឹងតែតវ៉ាពាកសំដីក៏ប៉ុន្តែអង្កត់នាងសាជាថ្មីតើស្រីមានប្តីហើយឬនៅប្រៃហើយរឿងហើយនឹងស្រីទៅសុខស្ងាត់ចំនៅនៅទំនេរតែស្ដាប់ខ្ញុំកាន់លើប
ំពីនេះសំបោអត់មិនយកប្តីបានជាចង្រៃបាក់ស្ពានជួយឲ្យហោគេទៅក្បាលខ្លួនកំផ្លោបៃផ្លោវិស័យតឡោកដាក់ទឹកថ្នោតជូចំអន់លេងទេសំបោអីអ្នកមនុស្សកើតមកពីរកគ្នារាក់អង្គះក៏ប៉ុន្តែតែនៅយើងគិតយើងគូត្រឹមពេលនៅវេលាមិនមានយូរបន្ថយបន្ធូរបន្ថែមសំដីមានដំបូងនឹងពេលសុខភាពល្អណាស់ប៉ុន្តែមានចំនឹងតែមានជោគជ័យមិនទៅអន់ដូចមានចំអីណែមានមាត់ចាំតែថាមុននឹងប្រែប្រកាសមើលស្រីត្រូវលេខគិតសិនអ្នកប្រមចង្ហាណែកុំខំលោយឡាណែចង្ហាមើលងាយទៅជីវភាពស្រីចុះស្មានចំស្រស់ពីត្រង់ណាណែចាំស្ដាប់មិនលៀមមើលដៃល្អអន់ទីជើងល្អអន់ទីដៃល្អអន់ទីមុខអន់ទីមាត់រៀងនៅចង្កាមីនៅតែឆ្អឹងណែប្រឹងកំឡុងមើលចុះនាងសម្បោថតល្អពីមុខល្អពីមាត់មុខគេប្រប្រឹងអញ្ញឹមនៅប្រប្រែបងប្អូនចូលចិត្តនៅចំនៅទាំងអស់ថាសម្បោនឹងស្រស់រួចគេមានរះថ្មីគេល្អលែងនៅយីអត្រីចុះទៅកូនកាអិនមានអោយអុយលើនឹងចឹងឯងលើកខ្លួនណៃឯងណពូលក្តែងក្តែងបីបួតគ្នាអោយអុយលើណៃឯងណពូលក្តែងក្តែងបីបួតគ្នាអោយអុយលើនឹងចឹងឯងឯងលើកខ្លួនឯងមកអួតក្តែងក្តែងឯង3 4គ្នាថាខ្លួនក៏កូនកាតឥណ្ឌាក៏ប៉ុន្តែឥណ្ឌាអ្នកងៃត្បាញអាយអាណិតខ្ញុំទៅសំបោអ្វីស្រីសុំកុំស្ដីរៀបរាប់ឡែមខាយឥណ្ឌាណឯងអ្នកត្បាញអាយឥណ្ឌាបាយធំជាងប្រហុកចាក់មានចំបានកន្លែងត្រង់ណាអ្នកកលេកាំងតាដោយត្រោបមកស្មុកណាមនុស្សនឹងស្ដាប់តែធ្វើមិនស្រុកមិនកើតទុកដូចសម្បោអីពីបណ្ណៃព្រះសំពាំងទេផ្ដាកញ្ញាចង់បានយកទៅធ្វើប្តីវត្តតតែនាងសម្បោស្រីមិនព្រមមេត្រីលប់មកអាប់បោកហើយមានមកតាំងតែគេនៅកាប់នោះយើងមិនមែនទេគេចាំស្លាប់នៅមថារុកចំឬមួយបងតែឯងនាំឲ្យគេហីតែមកខុសពីប្របបងបន្តមើលទៅអានឹងតាមចំជម្រាបវិញតែចិត្តម៉ែយើងមកលេងនៅតែដីតបមិនមែនញិនណែឯងអីតែចង់ស្ដីអីក៏ចាញ់នៅតែបានតែប៉ុន្តែមុននេះនិយាយនៅប្រមាថត្រូវស្មានចំឲ្យដឹងនៅប្រមាណតែឯងកុំតែពាក្យមិនស្មានស្មានតបានមើលងាយមិនងាយទេអោពាក្យទាំងប៉ុន្មានសុទ្ធចំអន់លេងស្រីក្មេងកំខឹកបងធ្វើអីពាក្យទាំងប៉ុន្មានសុទ្ធចំអន់លេងអើយស្រីក្មេងកំអន់ចិត្តនឹងបងអីអោគូតវ៉ាពាក្យសំដីបងចង់លាស្រីអូនសិនហើយបងមិនចង់ប្រត់ចង់មិនឆ្លងឆ្លើយ
យើងគាត់ក៏លោកបានសំសត់ទៅបងមិនចង់ប្រត់ចង់នៅឆ្លងឆ្លើយឥឡូវបោកលាអើយស្រីហើយអូនហើយអញ្ជើញឲ្យបានសេចក្តីសុខគឺអ្នកមានបងអ្នកអើយលាស្រីសំបីអញ្ជើញចង់ឲ្យបានសុខកុំឲ្យមានយ៉ាងបងមានទុក្ខអាមានសេរីទួងអស់ស្ដីតាធុកអាយុកវណ្ណៈឥឡូវនេះបញ្ជាក់អូនសាជាថ្មីមុននឹងបងឃ្លៀឃ្លៀតចេញពីស្រីបងណាឲ្យដាក់បាត់អីតាមបីជាអនុសាវរីយចាំរៀបបងពេញទីចាក់ទុំបត់អីជាអនុសាវរីយ៍ហើយចាំចាំខ្ញុំជម្រាបមើលគ្មានបងគ្មានចង់ណាបាទតែមុននឹងបងឃ្លាតអំពីអូនស្រីទេណាបងណាអូនសុំពីរួចត្រង់ណាមួយឲ្យខ្ញុំអាឡ័យបងទៅថ្ងៃក្រោយណាបងសុំបត់ការ៉េយូនសាណាបងបាទមិនអីទេអ្នកក៏លាន់ក្រឹបក្រឹបក្រហមដងណែលោកកាយអេគួរនឹកអសូរដល់នាងសំបូរស្រីកំពុងតែឆ្លើយឆ្លប់ថាអើយអងហើយសងតបសក្តីតាមអីអើយបដាច់ស្រីឲ្យឃ្លាតពីខ្ញុំទៅលើអងហើយចង់តបជើងតែតើមួយអូននៀកនៅអើយណែបណិតអោបូនាយអើយយកងឹតនៅបងអោយនឹងគេងកាយភ្លឺបាទអូនអើយអោចុកពីរណែកអើយបូននាងក្លៀកក្លៀតចាញ់ទៅអើយតែនៅអើយពេលក្រោយបងសុំជួបស្រីទៀតទៅអូហើយទៅជួយពុកផងទៅពេញចិត្តអត់ឯងស្មានអើយណាស់ស្មានអាណិត
ទៀតហើយ